សួស្តីបងប្អូនអតិថិជនទាំងអស់គ្នាចា៎នៅក្នុងថ្ងៃនេះនាងខ្ញុំមានប្រូម៉ូសិនយ៉ាងពិសេសមួយមកជម្រាបជូនចា៎គឺសម្រាប់ម៉ាស៊ីនរត់ហាត់ប្រាណម៉ូដែលមួយនេះដែលជាស៊េរីទំនើបចុងក្រោយគេដែលមានជាមួយនឹងមុខងារប្រើប្រាស់បានច្រើនយ៉ាងផងដែរនោះចា៎បើសិនជាបងប្អូនទិញនៅក្នុងថ្ងៃនេះគឺយើងមានការប្រូម៉ូសិនបញ្ចុះតម្លៃយ៉ាងពិសេសចា៎ដែលតម្លៃពេញនោះគឺតម្លៃ$768ចា៎នៅក្នុងថ្ងៃនេះយើងលក់ជូនត្រឹមតែតម្លៃ $698តែប៉ុណ្ណោះរួមជាមួយនឹងការថែមជូនមាន2ជម្រើសចា៎ដែលទី1គឺកង់ថាក់ហាត់ប្រាណមួយទៀតគឺម៉ាស៊ីនរំញ័រសម្រក់រាងចា៎ដែលបងបងអាចជ្រើសរើសយកមួយណាក៏បានហើយមិនតែប៉ុណ្ណោះយើងនឹងមានថែមជូនចា៎កម្រាលទ្រម៉ាស៊ីនរត់ហាត់ប្រាណមួយផងដែរដែលមានដែលជាគុណភាពល្អស្វិតហើយយើងអាចក្រាលនៅពីលើឥដ្ឋបានបងអាចទិញម៉ាស៊ីនរត់នេះទៅដាក់នៅប្រើប្រាស់នៅក្នុងផ្ទះបានចា៎គឺមានអត្ថប្រយោជន៍ច្រើនមែនតើចា៎ដោយម៉ាស៊ីននេះបងបងអាចដើរអាចរត់អាចឡើងទួលអាចកាត់ក្បាលពោះបានហើយមួយទៀតគឺយើងមានម៉ាស៊ីនរំញ័រសម្រក់រាងចា៎បងបងអាចហាត់យករាងក៏បានអាចធ្វើជាម៉ាស៊ីនម៉ាស្សាចកេះម៉ាស្សាខ្នងអីក៏បានចា៎ហើយមួយទៀតយើងមានថាសបង្វិលមួយនេះគឺបង្វិលសម្រាប់យករាងយើងឲ្យស្អាតចា៎ហើយបាននិយាយពីអេក្រង់របស់ម៉ាស៊ីនរត់នេះវិញគឺពិតជាពិសេសមែនតើចា៎ដោយបងបងអាចឃើញបានស្រាប់គឺម៉ាស៊ីននេះអេក្រង់គឺធំទូលាយហើយមានលេខច្បាស់ច្បាស់ធំធំដែលបងបងអាចមើលបានពីកម្រិតគីឡូដែលយើងបានរត់ពីល្បឿនពីចម្ងាយចា៎ហើយមិនត្រឹមតែប៉ុណ្ណោះគឺយើងមានបង្ហាញពីកាឡូរីបង្ហាញពីចង្វាក់បេះដូងហើយចុងក្រោយនោះកន្លែងពិសេសមួយទៀតចា៎គឺយើងមាន MP3 ដែលបងបងអាចចាក់ចម្រៀងស្ដាប់បណ្ដើបានហើយយើងហាត់បណ្ដើបានទៀតមានធានាជូនរយៈពេលរហូតដល់ទៅ2ឆ្នាំចា៎សម្រាប់ម៉ូទ័ររថមួយនេះអញ្ចឹងបើសិនជាបងបងទិញយកទៅប្រើប្រាស់នៅផ្ទះហើយខូចម៉ូទ័រខូចអីគឺសូមកុំបារម្ភចា៎គឺខាងក្រុមហ៊ុនយើងខ្ញុំគឺធានាជូននឹងក្នុងការដូរម៉ូទ័ររថនេះមួយព្រមព្រៀងតែម្ដងចាំដល់ណាទៀតចាម៉ាស៊ីនរត់នេះមានការចុះតម្លៃច្រើនហើយថែមអវ៉ាន់ច្រើនហើយហើយគេមានធានាជូនត្រឹមត្រូវរហូតដល់2ឆ្នាំទៀតទៅលើម៉ូទ័រចាអញ្ចឹងបងបងគួរតែរួមរាន់ឡើងចាព្រោះថាប្រូម៉ូសិននេះគឺមានកំណត់